សូសានេះកម្មុកខ្ញុំនេះគឺជា MSI Katana 17500 ជាមួយនឹង i7 ទី13 តម្លៃតែ 1300 សែនបួនទេអ្នកនរនេះយកបានជាមួយនឹង i7 ទី13 អតិស័យ 67G វ៉ាវកប់អ្នកនរនេះម៉ាស៊ីននេះគឺជាម៉ាស៊ីន 3 ថ្មីសូន 23.0 ហើយតម្លៃវាគឺតាមតែ 1300 សែនបួនទេអ្នកនរនេះម៉ាស៊ីននេះមកដបតវាចំនួនទី 13 ចំរ៉េមវា ប្រហែលអមសាយណាអ្នកនរនេះអមសាយនេះគឺអត់ដែរសំចៃរឿងគ្រឿងបង្គុំទេមានន័យថាអត់មានដាក់ស៊ីវីយូជំនាន់ 12 ហើយប្រហែលរ៉េមឌីដអ4ណាអត់មានទេកប់ណាហើយរ៉េមអត់មានប្រហែល GEN3 ណាបាទ GEN4 ទៀតអម2 sorry អម2សិន GEN4 លេបថមនេះគឺយើងហ្វ្រីច្រើនអ្នកនរនេះស្ប៉េតហ្វូវាមកហ្នឹងគឺមកជាមួយនឹងកាសនេះបាទយើងបានកាសហ្នឹងដារ៉ៃអូតូម៉ាទិកប៉ុន្តែទិញនៅ God គឺយើងថែមជូនច្រើនពីលើកាសនឹងទៀតអញ្ចឹងសម្រាប់អ្នកទាំងអស់គ្នាដែលចង់ទិញឡេបថបថ្មីកុំភ្លេចកុំឡៃសោះបាទថបហ្វែនហើយឡេបថបនេះគឺធានាពីឆ្នាំច្បាស់លាស់តាមទៅពីក្រុមហ៊ុន MSI ផ្ទាល់តែម្ដងអ្នកទាំងអស់គ្នាអញ្ចឹងយើងប្រើទៅអត់មានភ័យទេបើអត់មានបារម្ភទេបាទយើងដឹងតែទិញថ្មី version ថ្មីថ្មីតែម្ដងហើយអ្នកទាំងអស់គ្នាឡេបថបនេះទៅតែផលិតខែ 3 2023ណាបាទមកដល់ខ្មែរយើងខែ 4 ហ្នឹងហើយបាទខែ 4អញ្ចឹងម្ដងមួយខែទេម្ដងសិបម្ដងខ្មែរហើយឥឡូវហ្នឹងគឺបានបើកប្រអប់ដាក់នៅលើតុតែម្ដងឥឡូវចង់ដឹងចង់ដឹងថាវាមើលម៉េចខ្ញុំបរៀនមើលអញ្ចឹងមកតែចង់ដឹងថាឡេបថបហ្នឹងផលិតខែណាអីមកទិញនៅក្រោតមកខ្ញុំបរៀនមើលតាហ្នឹងស្រីណាស្រីណាអញ្ចឹងណាបាទអញ្ចឹងឡេបថបនេះវាមកជាមួយនឹងម៉ៅស៊ីនកាតាប់ស៊ីនជាមួយនឹងកាសស៊ីនទៀតហើយបន្ថែមពីលើនេះគឺកាដូថែមជូនពី God គឺច្រើនមែនតើសម្រាប់អ្
âm thu cả đập trận phố chia bị sao cứ graphic card cọp mình tên o thì excite hộp bằng bảy chi nhẹ sạch cọp mong ra đời để con phần đập in chạch bảy